បាទសូមជម្រាបសួរលោកអ្នកនិងទស្សនិកជន នៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាជាទីនឹករលឹករាប់អានថ្ងៃនេះយើងបានជួបគ្នាសាជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូឃ្លីបរបស់ខ្ញុំបាទចេញពីហាងចាប់សរសៃដៃទេពដោយជនពិការនៅឃុំជ្រៃលាស់ស្រុកពញាលឺខេត្តកណ្ដាលសូមជម្រាបជូនលោកអ្នកសាធារណជននិងទស្សនិកជនឲ្យបានជ្រាបថាពេលវេលាចូលឆ្នាំខាងមុខនេះហាងចាប់សរសៃដៃទេពដោយជនពិការយើងខ្ញុំពុំមានការបិទទេបាទគឺបើកដំណើរការធម្មតាបាទលោកអ្នកអាស្រ័យដោយបានជម្រាបជូនខាងលើបាទសូមលោកអ្នកដែលចង់ជ្រើសរើសយកសេវាកម្មព្យាបាលដោយម៉ាស្សាជាមួយនឹងបច្ចេកទេសខ្មែរជប៉ុនបាទដោយជនពិការរបស់យើងបាទសូមអញ្ជើញទំនាក់ទំនងមកបាទជាមួយនឹងលេខទូរស័ព្ទពីរប្រព័ន្ធបាទលោកអ្នក012 69 67 59ប្រព័ន្ធសិលខាត070 69 67 59ប្រព័ន្ធ Smart របស់យើងបាទលោកអ្នកក្រុមការងារបើកដំណើរការពីម៉ោង8ព្រឹកដល់ម៉ោង8ល្ងាចបាទចុងក្រោយខ្ញុំបាទតំណាងឲ្យក្រុមការងារនៅហាងចាប់សរសៃដៃទេពសូមជូនពរលោកអ្នកបាទសូមឲ្យជួបតែនឹងជ័យជំនះរៀងរាល់ភារកិច្ចបាទសូមជួបគ្នានៅវីដេអូក្រោយទៀតបាទនៅពេលនេះណាខ្ញុំបាទសូមអរគុណ។